សួស្តីបងប្អូនសុខសប្បាយអត់បាទអញ្ចឹងថ្ងៃនេះគឺយើងសិក្សាមេរៀនផ្នែកកញ្ញិទ្ធវិជាធ្នាក់ទី1មេរៀនទី4យើងរៀនអំពីចំនួន0ដល់10បាទចំនួន0បាទបាទអញ្ចឹងសូមបងប្អូនមើលនៅក្នុងឡង់នេះតើមានត្រីដែលឬទេបាទគឺអត់មានទេអញ្ចឹងមានន័យថា0បាទ តើតេឡອດអត់មានអ្វីសោះបាទអញ្ចឹងចំនួនវាគឺ0បាទហើយនៅក្នុងឡាងនេះតើមានត្រីដែរឬទេបងប្អូនបាទគឺមានត្រីបាទតើត្រីចំនួនប្រមាណបងប្អូនបាទគឺចំនួន1បាទអញ្ចឹងចំណុចចុចខ្មៅមូលតូចមួយនេះគឺយើងកំណត់ថា1ណាបងប្អូនដែលយើងហៅថាភ្នែកអាប៉ោងបាទអញ្ចឹងនៅក្នុងឡាងនេះគឺមានចំនួន1បាទ ហើយនៅក្នុងឡាំងនេះគឺមានត្រីចំនួនប្រហែលបងប្អូនបាទគឺមានចំនួន2បាទ2ហើយត្រីនៅក្នុងឡាំងនេះមានចំនួនប្រហែលបងប្អូនបាទគឺមានចំនួន3បាទបាទឥឡូវយើងចាប់តើរាប់ចំនួនលេខ0 1 2 3 4 5 5 4 3 2 1 0បាទបាទចំនួន6 7 8និង9បាទឥឡូវយើងមើលបងប្អូនបាទ5បាទ5យើងថែម1 បានប្រមាណបងប្អូនបាន6បានអញ្ចឹង5បូកនឹង1បាន6បាទ5យើងថែម2បានប្រមាណបងប្អូនគឺបាន7បានអញ្ចឹង5បូកនឹង2យើងបាន7បាទបាទ5ថែម3បាទ5បូកនឹង3យើងបាន5 3បាទ5 5 9បាទបានប្រមាណបងប្អូនបាន5 9អញ្ចឹង5 + 4យើងបាន9បាទបាទឥឡូវយើងចាប់ដើមរាប់ចំនួនលេខ0 1 2 3 4 5 6 7 8 9បាទ យើងចូលដល់លំហាត់1ចូលសសេចំនួនក្នុងប្រអប់បាទឥឡូវយើងមើលចំនួននេះប៉ុន្មានបងប្អូនគឺ5បានអញ្ចឹងយើងសសេលេខ5បាទហើយចំនួននេះប៉ុន្មានបងប្អូនគឺ1បានអញ្ចឹងយើងសសេលេខ1បាទអញ្ចឹង5ថែម1 5បូកនឹង1យើងបាន6បានអញ្ចឹងចំនួននៅក្នុងប្រអប់នេះគឺ6 បាទអញ្ចឹងសូមបងប្អូនធ្វើលំហាត់នេះតាមឧទាហរណ៍នេះណាបងប្អូនបាទឥឡូវចាប់ផ្ដើមធ្វើបាទហើយនៅបងប្អូនតោះឥឡូវយើងទៅផ្ទៀងផ្ទាត់ជាមួយនឹងចម្លើយរបស់លោកគ្រូបាទឥឡូវយើងមើលចម្លើយ5បូកនឹង4យើងបានប្រមាណ9បាទអញ្ចឹងខាងនេះ5ហើយខាងនេះ4 បានអញ្ចឹងយើងបូកចូលគ្នាយើងបាន9បានអញ្ចឹងចំនួននៅក្នុងប្រអប់នេះគឺ9បាទហើយយើងមើលចំឡាយខាងនេះបានអញ្ចឹងខាងនេះចំនួន4យើងសរសេរលេខ4ហើយខាងនេះចំនួន4យើងសរសេរលេខ4បានអញ្ចឹងចំនួនបូកចូលគ្នានៅក្នុងប្រអប់នេះគឺយើងបាន8បាទ2ជវងចំនួន បានអញ្ចឹងសូមបងប្អូនមើលឧទាហរណ៍នេះបានអញ្ចឹងនៅក្នុងប្រអប់នេះចំនួនគឺមាន7បានអញ្ចឹងយើងវងជុំវិញលេខ7បានអញ្ចឹងសូមបងប្អូនធ្វើលំហាត់នេះបានថាតើចំនួននេះប៉ុន្មានបាទហើយចំនួននេះប៉ុន្មានបាទពេលនេះសូមបងប្អូនវងជុំវិញលេខដែលត្រឹមត្រូវទៅតាមចំនួនបាទ តើឥឡូវចាប់ផ្ដើមធ្វើបាទហើយនៅបងប្អូនហើយហើយណាបាទតោះឥឡូវយើងទៅផ្ទៀងផ្ទាត់ជាមួយនឹងចំឡ ாய் របស់លោកគ្រូបាទឥឡូវយើងមើលចំឡ ாய் បាទអញ្ចឹងចំនួននៅក្នុងប្រអប់នេះគឺប្រហែលបងប្អូនឥឡូវយើងរាប់មើល1 2 3 4 5 6បាទអញ្ចឹង ចំនួននៅក្នុងប្រអប់នេះគឺ6ដូច្នេះយើងវងជុំវិញលេខ6បាទឥឡូវយើងមើលប្រអប់នេះវិញតើមានចំនួនប៉ុន្មានឥឡូវសូមបងៗរាប់មើល1 2 3 4 5 6 7 8 9បាទអញ្ចឹងចំនួននៅក្នុងប្រអប់នេះគឺ9បាទ ដូចនេះយើងវងជុំវិញលេខ5 4បាទបាទលំហាត់សាឡើងវិញបាទមួយជោភូភកងបាទអញ្ចឹងសូមបងប្អូនភូភកងរូបភាពជាមួយនឹងលេខណាបាទតើរូបភាពនៅក្នុងប្រអប់នេះមួយនឹងមួយហ្នឹងមានចំនួនប្រមាណហើយសូមភូភកងជាមួយនឹងលេខបាទ ដែលបងប្អូនយល់ថាត្រឹមត្រូវនឹងគ្នាបាទឥឡូវសូមបងប្អូនចាប់តាមធ្វើបាទហើយនៅបងប្អូនបាទហើយណាបាទតែឥឡូវយើងទៅផ្ទៀងផ្ទាត់ជាមួយនឹងចំឡ ாய் របស់លោកគ្រូបាទឥឡូវយើងមើលចំឡ ாய் បានអញ្ចឹងចំនួននៅក្នុងប្រអប់នេះមានប្រមាណ បងៗរាប់មើល1 2 3 4 5បាទដូច្នេះយើងគូសបន្ទាត់ភ្ជាប់មកលេខ5បាទហើយចំនួននៅក្នុងប្រអប់នេះមានប្រមាណគឺមាន3បាទដូច្នេះយើងរាប់មើល1 2 3អញ្ចឹងយើងគូសបន្ទាត់ភ្ជាប់មកលេខ3បាទបាទហើយរូបភាពនៅក្នុងប្រអប់នេះមានចំនួនប្រមាណសូមបងៗរាប់មើល 1 2 3 4 5 6 7 8 9បាទអញ្ចឹងនៅក្នុងប្រអប់នេះមានចំនួន9រូបភាពបាទអញ្ចឹងយើងគូសបន្ទាត់ភ្ជាប់មកលេខ9បាទហើយយើងមើលរូបភាពនេះមានចំនួនប៉ុន្មានបងប្អូនមានចំនួន4អញ្ចឹងយើងរំល1 2 3 4បាទអញ្ចឹងចំនួន4បាទយើងគូសបន្ទាត់ភ្ជាប់មកលេខ4 បាទបាទឥឡូវសូមបងប្អូនមើលនៅក្នុងប្រអប់នេះតើមានចំនួនប៉ុន្មានបាទឥឡូវយើងរាប់មើល1 2 3 4 5 6 7បាទអញ្ចឹងវាមានចំនួន7ដូច្នេះយើងគូសបន្ទាត់ភ្ជាប់ទៅលេខ7បាទហើយរូបភាពនៅក្នុងប្រអប់នេះមានចំនួនប៉ុន្មានបាទគឺមានចំនួន6ឥឡូវយើងរាប់មើល1 2 3 4 5 6ដូច្នេះយើងគូបន្ទាត់ភ្ជាប់ទៅលេខ6បាទឥឡូវយើងមើលរូបភាពនៅក្នុងប្រអប់នេះមានចំនួនប្រមាណរាប់មើល1 2 3 4 5 6 7 8បាទអញ្ចឹងរូបភាពនៅក្នុងប្រអប់នេះមានចំនួន8ដូច្នេះយើងគូបន្ទាត់ភ្ជាប់មកលេខ8បាទ បាទ2ចោបំពេញចំនួននៅក្នុងប្រអប់តាមលំដាប់បាទអញ្ចឹងសូមបងប្អូនបំពេញចំនួននៅក្នុងប្រអប់នីមួយៗតាមលំដាប់បាទសូមបងប្អូនចាប់ផ្ដើមធ្វើបាទតោះហើយនៅបងប្អូនបាទឥឡូវយើងទៅផ្ទាមផ្ដោតជាមួយនឹងចម្លើយរបស់លោកគ្រូបាទឥឡូវយើងមើលចម្លើយ

ច e ំណ្លាយរបស់បងប្អូនត្រឹមត្រូវជាមួយនឹងចំណ្លាយរបស់លោកគ្រូអត់បាទពិតជាត្រឹមត្រូវហើយណាបងប្អូនបាទតោះយើងបន្តទៀត3ចូលបំពេញចំនួននៅមុនបន្ទាប់ឥឡូវសូមបងប្អូនមើលឧទាហរណ៍នេះបាទ1សញ្ញាប្រួញ2បានចឹងប្រອບទំនេរនេះយើងត្រូវបំពេញលេខមួយណាបាទសូមបងប្អូនធ្វើលំហាត់នេះណាបាទ បាទឥឡូវចាប់ផ្ដើមធ្វើបាទហើយនៅបងប្អូនបាទហើយហើយណាបាទតោះឥឡូវយើងទៅផ្ទៀងផ្ទាត់ជាមួយនឹងចំឡាយរបស់លោកគ្រូបាទ1 2 2 3 3 4 6 7 8 9 0 1 0 1 2 0 1 2 3បាទចំនួន10បាទ5ថែម5បានប្រហែលបងប្អូនបាន10ឥឡូវយើងរាប់នៅចំនួននៅក្នុងប្រអប់នេះ1 2 3 4 5 6 7 8 9 10បាទអញ្ចឹងយើងបាន10បាទបាទអញ្ចឹងចំនួននៅក្នុងប្រអប់នេះក៏10ដែរបាទអញ្ចឹងលេខ10មានលេខអ្វីខ្លះបងប្អូនបាទគឺមានលេខ1និងលេខ0បាទបានអីលើយើងរាប់ចំនួន0 1 2 3 4 5 6 7 8 9 10បាទ10 9 8 7 6 5 4 3 2 1 0បាទ យើងចូលដល់លំហាត់2ជួបបំពេញចំនួនក្នុងប្រអប់តាមលំដាប់បាទអញ្ចឹងសូមបងប្អូនបំពេញចំនួនក្នុងប្រអប់តាមលំដាប់បាទ1 2បានអញ្ចឹងក្នុងប្រអប់ទំនេទំនេនេះសូមបងប្អូនបំពេញចំនួនទៅតាមលំដាប់បាទឥឡូវសូមបងប្អូនចាប់ផ្ដើមធ្វើ បាទបាទហើយនៅបងប្អូនបាទតើឥឡូវយើងទៅផ្ទឹងផ្ដត់ជាមួយនឹងចំឡ ாய் របស់លោកគ្រូបាទឥឡូវយើងមើលចំឡ ாய் បាទ3 4 5 6 7 8

9 8 7 6 5 4 3 2 1 0បាទអរគុណបងប្អូនបាទអញ្ចឹងថ្ងៃនេះមេរៀនផ្នែកកញ្ញិតវិជាធ្នាក់ទី1មេរៀនទី4យើងសិក្សាអំពីចំនួន0ដល់10សូមបញ្ចប់ត្រឹមនេះបាទ